ở Nhật nhôm đừng thả Phậtศาสนาយើងនឹងមានថ្ងៃដែលយើងឲ្យថ្ងៃជាសំខាន់ក្នុងព្រះពុទ្ធសាសនានេះមានទាំងអស់3មានទាំងអស់5ថ្ងៃណាមានទាំងអស់មានតែ5ថ្ងៃនោះទេអាហ្នឹងដែលយើងទទួលស្គាល់ថាជាថ្ងៃសំខាន់តែព្រះសាសនាយើងប្រាប់ថាសំខាន់រហូតហ្នឹងឯងថ្ងៃណាក៏សំខាន់ដែរមិនសំខាន់ចំពោះតែ5ថ្ងៃនោះទេចឹងសំខាន់ជារៀងរាល់ថ្ងៃសំខាន់គ្រប់ដង្ហើមដកចេញដកចូលហើយនេះតាមទិសដីរបស់ព្រះសាសនាយើងប៉ុន្តែតាមទិសដីរបស់គ្រូបាអាចារ្យញាតិកោហោតិការបស់ផងយើងហ្នឹងឲ្យនៃសំខាន់ទៅលើថ្ងៃទាំង5គឺថ្ងៃទី1ហៅថាថ្ងៃវិសាខបូជាថ្ងៃទី2ហៅថាថ្ងៃមគ្គបូជាថ្ងៃទី3ហៅថាថ្ងៃអាសាឡហបូជាថ្ងៃទី4ហៅថាថ្ងៃអដ្ឋមីបូជាឬអដ្ឋមីបូជាថ្ងៃទី5ហៅថាថ្ងៃធម្មសវនៈបូជាឬថ្ងៃសិលហ្នឹងឯងថ្ងៃសិលគេទៅមកហៅខាងក្រោយនេះទេបច្ចុប្បន្នយើងឡើយទេកាលពីដើមគេហៅថាថ្ងៃធម្មសវនៈបូជាគឺថ្ងៃដែលពុទ្ធបរិស័ទរួមតួគ្នាទៅស្ដាប់ព្រះធម៌ហ្នឹងឯងចឹងថ្ងៃទាំង5នេះដែលគ្រូបាអាចារ្យរបស់យើងហ្នឹងឲ្យតម្លៃថាជាថ្ងៃដ៏សំខាន់ក្នុងព្រះពុទ្ធសាសនានេះតាមន័យរបស់ញាតិកោហោតិការបស់ផងយើងតែថាតាមន័យរបស់ព្រះបរមសាសនាយើងហ្នឹងគឺថ្ងៃណាក៏ដូចថ្ងៃណាដែលសំខាន់ដូចគ្នាសំខាន់គ្រប់រាល់ថ្ងៃសំខាន់រាល់ដង្ហើមដកចេញដកចូលមិនមែនថាថ្ងៃនេះសំខាន់ណាថ្ងៃនោះមិនសំខាន់ហ្នឹងមិនមែនទេអញ្ចឹងទ្រឹស្ដីទាំងពីរនេះទ្រឹស្ដីមួយគឺទ្រឹស្ដីឲ្យទ្រឹស្ដីតាមព្រះពុទ្ធសាសនាព្រះពុទ្ធអង្គយើងគឺទ្រឹស្ដីដើម្បីឲ្យយើងហ្នឹងមិនប្រមាទក្នុងសង្ខារដើម្បីឲ្យយើងរំលឹកនឹកនៅពុទ្ធានុសតិធម្មានុសតិឬរំលឹកនៅកាយកតានុសតិเรียกว่าที่เราพูดว่าอานาปานสตินั่นเองប៉ុន្តែទ្រឹស្ដីរបស់គ្រូបាអាចារ្យរបស់យើងហ្នឹងគឺជាទ្រឹស្ដីដែលយើងឲ្យនៃសំខាន់ទៅលើថ្ងៃដែលសំខាន់ដោយមានហេតុការណ៍ទាំងឡាយទាំងពួងកើតឡើងជាមួយនឹងជីវិតរបស់ព្រះបរមសាស្តារបស់យើងអញ្ចឹងក៏សំខាន់ដូចតែគ្នាណាគុណញាតិញោមណាអញ្ចឹងទេអាត្មាគាត់បាននៅខ្មែរណាអាត្មានៅប្រទេសម៉ាឡេស៊ីប្រទេសម៉ាឡេស៊ីតែនៅជាមួយនឹងលោកថៃជាមួយនឹងលោកថៃនិយាយក៏និយាយតែភាសាថៃដោយភាគច្រើនអញ្ចឹងទេគុណញាតិគុណញោមណាដែលបាននៅប្រទេសម៉ាឡេស៊ីក៏ទំនាក់ទំនងមកនិយាយគ្នាលេងបានណាគុណញោមណាអាត្មានៅវត្តពោធិចរិញធម្មសួងឲ្យពយូButterworth ពីណាំង City เนาะគឺពូលូពីណាំងនេះក៏គឺខេត្តពីណាំងស្រុក Butterworth នៅភូមិនៅភូមិហៅស្អីភូមិសួងឲ្យពយូណាអញ្ចឹងនៅក្បែរនេះក៏មកទំនាក់ទំនងមកនិយាយគ្នាលេងណាគុណញោមណាអញ្ចឹងអរគុណច្រើនក្នុងคลิปនេះអាត្មាសូមចម្រើនពរសទ្ធាញាតិញោមទាំងអស់គ្នាបញ្ចប់តែប៉ុណ្ណេះសូមអរគុណច្រើនសូមចម្រើនពរ